ឯកឧត្តមអឹងកំលៀងអភិបាលរងខេត្តសៀមរាបបានថ្លែងនៅក្នុងពិធីដាំកូនឈើអបអរសាទរខួបរុក្ខទិវា9កក្កដាឆ្នាំ2024ទិវាដាំដើមឈើដ៏មានអត្ថន័យជ្រាលជ្រៅសម្រាប់ចលនាបំផុសស្មារតីប្រជាពលរដ្ឋមន្ត្រីរាជការសិស្សានុសិស្សនិងកងកម្លាំងប្រដាប់អាវុធឲ្យចេះស្រឡាញ់ព្រៃឈើចូលរួមដាំនិងការពារព្រៃឈើក៏ដូចជាការជំរុញផលប្រយោជន៍ដល់ប្រជារាស្ត្រក្នុងជីវភាពរស់នៅប្រកបកានផលកសិកម្មបង្កើនសុខុមាលភាពគ្រួសារព្រមទាំងជួយលើកស្ទួយបរិស្ថានសង្គមផងដែរនៅក្នុងពិធីត្រូវបានអញ្ជើញចូលរួមពីឯកឧត្តមប៊ុនថារិទ្ធតំណាងរាស្ត្រមណ្ឌលសៀមរាបនិងឯកឧត្តមអឹងកំលៀងអភិបាលរងខេត្តតំណាងឯកឧត្តមប្រាក់សុភ័ណ្ឌអភិបាលនៃគណៈអភិបាលខេត្តសៀមរាបនិងលោកទៀងកំសត់ប្រធានមន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តសៀមរាបរួមទាំងលោកគ្រូអ្នកគ្រូសិស្សានុសិស្សកងកម្លាំងប្រដាប់អាវុធមន្ត្រីរាជការលោកតាលោកយាយនិងប្រជាពលរដ្ឋជាង400នាក់ចូលរួមដាំដើមយាងលើផ្ទៃដី4ហិកតាដែលចន្លោះ4ម៉ែត្រមួយដើមសរុបចំនួន10000ដើមពិធីនេះបានប្រកបធ្វើឡើងនៅភូមិត្រពាំងថ្មភូមិគុនរៀមស្រុកបន្ទាយស្រីខេត្តសៀមរាបនាព្រឹកថ្ងៃទី5ខែកក្កដាឆ្នាំ2024លោកទាកំសត់បានបញ្ជាក់ថាមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តសៀមរាបកំពុងជំរុញសហគមន៍ព្រៃឈើមួយចំនួនដែលមានសក្តានុពលអនុវត្តទេសចរធម្មជាតិអនុវត្តគម្រោងពិធីកម្មកសិកម្មដោយមានការគាំទ្រពីដៃគូអភិវឌ្ឍដោយមិនត្រូវទុកចោលដីទំនេរនោះឡើយនិងមិនត្រូវពឹងផ្អែកតែផលអនុផលព្រៃឈើឬកាប់ឈើដើម្បីជីវភាពប្រចាំថ្ងៃនោះឡើយនឹងបានសហការជាមួយនឹងអន្តរជាតិដើម្បីពង្រឹងការស្រាវជ្រាវវិទ្យាសាស្ត្រការស្ដារព្រៃឈើឡើងវិញនិងការលើកកម្ពស់ជីវភាពរស់នៅរបស់សហគមន៍មូលដ្ឋានបានសហការជាមួយតម្លៃអភិរក្សធនធានគឺនិចព្រៃឈើនិងការបញ្ចូលនៅប្រភេទឈើប្រជាវិជាតិដីនិងបង្កើនសួនកសិកម្មរុក្ខកម្មនិងបង្កើនសួនកសិរុក្ខកម្មអាដាមអឹងកំលៀងអភិបាលរងខេត្តបានមានប្រសាសន៍ថាព្រៃឈើគឺជាសរសៃឈាមក្នុងវិស័យកសិកម្មជាតិវាអាយុជីវិតប្រជាកសិករនិងជាខឿននៃសេដ្ឋកិច្ចជាតិដូច្នេះយើងត្រូវរួមគ្នាថែរក្សាការពារព្រៃឈើនិងការដាំដើមឈើឲ្យបានគ្រប់គ្នាព្រៃឈើមានតួនាទីរក្សាដំណើរការប្រព័ន្ធអេកូឡូស៊ីតាមរយៈការជួយនិយ័តកម្មអាកាសធាតុជួយកាត់បន្ថយឥទ្ធិពលវិជ្ជមាននៃការប្រែប្រួលអាកាសធាតុដូចជាទឹកជំនន់ខ្យល់ព្យុះនិងការស្រូបយកឧស្ម័នកាបូនិកពីបរិយាកាសរសាស្ថិរភាពបរិយាកាសព្រៃឈើផ្ដល់នូវសេវាកម្មនិងជួយគាំពារផ្នែកបរិស្ថានជាច្រើនដូចជាការពារជំរាលទប់ស្កាត់ការហូរច្រោះដីការធ្វើឲ្យប្រសើរឡើងនៃគុណភាពដីនិងផ្ដល់នូវផលអនុផលព្រៃឈើជាច្រើនអាណ័យដល់ប្រជាពលរដ្ឋក្នុងជីវភាពប្រចាំថ្ងៃ។